សិនជា top speed មកត្រឹមចាយបើសិនជាជន់ត្រឹម250ឬ300ប្រើពេលយ៉ាងហើយលឿនបំផុត25នាទី Oh, when I drive by the top speed 2000 km in one mile. និយាយមែនតើទៅវាអត់ដឹងថានិយាយថាម៉េចទៅដល់ពេលជិះឡានធម្មតាហើយដល់ពេលមកសាកមួយ super car វាខុសគ្នាឆ្ងាយពេកហ្មងទាំង speed ទាំងល្បឿនចឹងពីរជុំនេះបើនិយាយពីអារម្មណ៍មិនទទួលស្គាល់ថាវាប្លែកខ្លាំងណាស់ប៉ុន្តែសំខាន់ខ្លួនឯងត្រូវ control ឲ្យជាប់ទី1គឺចង្កូតទី2គឺភ្នែកព្រោះដោយសារល្បឿនវាសឹងតែវាគុណហ្មងអញ្ចឹងពេលការជន់ម្ដងមកវានិយាយវាផ្ទុះមិនឡើងដល់មិនប្រហែលជា200ជាង ពួកអត់ដល់មកអានេះគាត់តេស្តមើលត្រឹមខ្លោងទ្វារចូលត្រឹមច្រកចូលតែវិញប្រហែលជាធ្វើឯកសារហើយចូលមាននេះបើសោទុកស្រេចហ្នឹងបើសោឲ្យម្ចាស់គេវិញផង ជា season ក្រោយមានពូដែរ មានសមាជិកថ្មីមកគេបល ចាប់បានចាប់ចាប់ See you, see you trip, see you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 . ចង់បានមកកន្លែងណា អឺបងប្អូនដែលចង់កំងឡានដែលចង់ដូចខ្ញុំប្រាប់អញ្ចឹងថាទាំងប្រភេទ Super Car ទាំងប្រភេទ SUV មាន Lambo មាន Rolls Royce មាន Range Rover មាន Mercedes ជាមួយនឹង Dream Car Auto កំងឡានពីកូរ៉េមករយៈពេលតែមួយអាទិត្យទេរយៈពេលតែពីរអាទិត្យទេហើយឯកសារងាយងាយសំខាន់បានមើលឡានផ្ទាល់ទៀតហើយខ្ញុំផ្ទាល់នេះពូផ្ទាល់នេះទៅមើលហើយផ្ទាល់នៅសេអ៊ូលមកសេអ៊ូលហ្នឹងគឺមានតែក្រាឡាន Dream Car ហ្នឹងគឺឡានទំនើបជាងគេហ្មង ហ្នឹងហើយបងប្អូនឥឡូវបងមកជួបប៉ាប៉ាឡានប៉ាប៉ាគាត់ជិះអាមុនហ្នឹង បាទ យើងតាមមកគាត់ណា អុកមិញអុកឡើង ជិះចឹងបានបាន នេះនេះនេះ យល់យល់យល់ ចាំដើរទៀតថ្លៃជាង មកដាក់ឡើងអត់បានទេ យកឥឡូវឡើងឡើងជន់បណ្ដោយគេដាក់ខួតមុន OK ឥឡូវទៅណា កុំភ្លេចមួយខ្សែក្រវ៉ាត់បាន នេះខាងក្នុង សម្រាប់ថាមកជុំទេបងណា OK មកជុំទៀត ស្វាយម្ដងទៀតស្វាយម្ដងទៀត។